ចំពោះលក្ខណៈរូបនៃអកលយើងឃើញថាឧទាហរណ៍ថាបើខ្ញុំក៏បើចំនួនអាតូមកាបូន1បាទគឺមេតាណុលបាទមេតាណុលបើយើងសេជារូបមន្តស្ទើលៀតយើងអាចសេបានអញ្ចឹងបាទ CH3 CO CH3OH បាទហើយឈ្មោះវាឈ្មោះតាម IUPAC តែម្ដងគឺមេតាណុលបាទមេតាណុលមានសីតុណ្ហភាពរលាយវាគឺដក97ប៉ុន្តែសីតុណ្ហភាពរំពុះវាគឺ64បាទ64អង្សាសេហើយកាលណាយើងកាន់តែបង្កើនបាទយើងកាន់តែបង្កើនចំនួនអាតូមកាបូនគឺមានន័យថាសីតុណ្ហភាពរំពុះគឺកាន់តែកើនបាទសីតុណ្ហភាពរំពុះគឺកាន់តែកើនបាទប៉ុន្តែកន្លែងនេះគឺខុសតែកន្លែងទីតាំងអាកលទេកាលណាមានខ្នែងអញ្ចឹងចំណុចរំពុះរបស់វាគឺថយចុះបើយើងធៀបពីនឹងបាទកាលណាអាតូមកាលណាអាកលដែលមានខ្នែងយើងមើលដូចជាប្រូប៉ាន1អុលហើយនិងប្រូប៉ាន2អុលអញ្ចឹងគឺប្រូប៉ាន1អុលគឺមានចំណុចរំពុះខ្ពស់ជាងបាទពីព្រោះម៉ូលេគុលរបស់វាគឺរៀបបាទគឺគេហៅថា linear បាទគឺអត់មានខ្នែងទេចំពោះប្រូប៉ាន2អុលគឺវាមានខ្នែងមេទីលខ្នែងមេទីលនឹងដែលធ្វើឲ្យម៉ូលេគុលនឹងវាអត់រອບគ្នាវាអត់រອບគ្នាអញ្ចឹងវាធ្វើឲ្យចំណុចរំពុះរបស់វាថយចុះបាទគឺឆាប់ពុះនិយាយអញ្ចឹងបើយើងមើលប៊ុយតាន1អុលហើយនឹង2មេទីលប្រូប៉ាណុលបាទគឺមានកាបូន4ដូចគ្នាបាទប៉ុន្តែយើងមើលប៊ុយតាន2អុលប៊ុយតាន1អុលនេះគឺមានបាទគឺវាមានចំណុចរំពុះរបស់វាគឺខ្ពស់ជាង2មេទីលប៊ុយតាណុលបាទហើយបើយើងមើលប៊ុយតានប៊ុយតាណុលតែម្ដងបាទប៊ុយតាណុលតែម្ដងធៀបនឹងប៊ុយតាន2 1L ប៊ុយតាន 2L វិញគឺកាន់តែទាបទៀតបាទគឺកាន់តែទាបទៀតបាទអញ្ចឹងបើសិនជាយើងដាក់ខ្នែងទៅឲ្យទៅលើបង្គំមេទីកាបូនគឺធ្វើឲ្យអត្តនិចរំពុះរបស់វាគឺថយចុះបាទបើធៀបបែបយើងមើលទៅលើយើងមើលទៅលើ2មេទីលប៊ុយតាប្រូប៉ាណុលក៏ដូចគ្នាដែរបាទគឺមានកាបូន4ដូចគ្នាប៉ុន្តែចំណុចរំពុះគឺកាន់តែទាបបាទកាន់តែទាបពីព្រោះតែ2មេទីលប្រូប៉ាណុលគឺមានខ្នែងបាទខ្នែងច្រើនស្កេះស្កាស់បាទគឺមានកាបូន3បាទមានខ្នែងរហូតដល់3បាទអានេះគឺជាលក្ខណៈរូបរបស់អកុលបាទ